ឆ្លូវ មមែ និងខាល កើតមកសម្រាប់ធ្វើជាសេដ្ឋី។ ឆ្នាំឆ្លូវ ឆ្នាំឆ្លូវអាចនឹងទទួលបានទ្រព្យដែលធំខ្លាំងចូលមកក្នុងឃ្លាំង ជាពិសេសក៏មានអ្នកតាមជួយច្រើនផងដែរ ដូចនេះហេតុផលដែលទទួលបាននឹងមិនចេះតិចនោះទេ ដោយមានប្រាក់ហូរចូលមកយ៉ាងខ្លាំង។ ឆ្នាំមមែ អស់លោកអ្នកដែលកើតនៅឆ្នាំមមែនឹងទទួលបានលាភក្រៅចូលមកខ្លាំង ជាហេតុដែលធ្វើឲ្យលោកអ្នកអាចទទួលបានរង្វាន់ធំជាច្រើនណាស់ ជាពិសេសការងារក៏អាចជោគជ័យមិនគួរឲ្យជឿផងដែរ ដូចនេះអ្នកនឹងរាប់លុយមិនចេះអស់នោះឡើយ។ ឆ្នាំខាល អស់លោកអ្នកដែលកើតនៅឆ្នាំខាលនឹងទទួលបានទ្រព្យក្នុងយ៉ាងច្រើនក្នុងជីវិត ជាពិសេសក៏មានអ្នកតាមជួយដោះស្រាយបញ្ហាផងដែរ ជាហេតុដែលធ្វើឲ្យផលដែលប្រមូល